ូនក្មួយអើយប្រយ័ត្នប្រយែងដើរតាមផ្លូវឡានម៉ូតូគេឥឡូវលឿនលឿនណាបើយើងប៉ះគេក៏គេប៉ះយើងចឹងបានអាជីពផ្សេងក្បាលយើងការពារបើមានមួកអមកម៉ាវាមុនប៉ះក្បាលប៉ះកម៉ាមុនវិចាប់កូនអាបកាច់យកណាក៏បើកបើកបឋមទៅងប់អីហ៎ឯខាច់ពេទ្យធនីអីអាបនកបើបនកងប់យកអូយបែកហើយអ៊ុយឈាមអញឈាមដងនេះអ៊ឹមដើមឆ្កោធ្លាក់មកដាប់ដងអូអញទៅប្តឹងអាណាឡើយនេះអូទៅពេទ្យហើយអូយប៉ាយប៉ះខ្លាំងម្លេះឥឡូវមិនព្រោះឯងដេដេឆៅឬមួយក៏ដេចាក់ថ្នាំស្ពឹកព្រោះគាត់ថាយើងដេឆៅវានឹងឆាប់នឹងជាតែបើយើងចាក់ថ្នាំស្ពឹកវាអត់ងាយងាយសាវាអាចនឹងយូរជាងអាដេឆៅនោះពួកអូចាក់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 ថ្នាំស្ពឹកខ្ញុំខ្លាចឈឺជួលខ្លាចខ្លួនបើវាអាថ្នាំស្ពឹកមកជួលមិនអូអានេះគេដេគេអត់គិតលុយព្រោះអាថ្នាំស្ពឹកគេចាក់អត់គិតលុយទេអត់គិតលុយបាទអូចឹងចាក់20 30ជួលមកអរិបុចាក់បានមកជុលមកតិចតិចចាក់ច្រើន20ជុលស្ពឹករឹងខ្លួនចង្អុយលឹងអានឹងវាមកអស់ជាតិស្ពឹងជាហ្មងអរិហូអត់និយាយចឹងទេហើយមើលនេះអូអាចយកមកទៅហោហោហ្មងណាព្រោះឯងទៅធ្វើស្អីគេគេកាប់មិនក៏មានបញ្ហាគេព្រោះដូងដូងបាទដូងໄថដើមដូងពងឈើឈើនឹងខ្ញុំដើរតាមផ្លូវនោះពូមកគ្រាក់ពុកបាល់ពឹងដាប់ដងប៉ុណ្ណាប៉ុនក្រែណាប៉ុនក្រែណានោះអូឡូកពស់ផលគេ50ម៉ាត់ម្លងខ្យល់វាមិនបងវងវបពឹងពឹងកៅហាទៅតែតថែមហ្មងតែតទៀតអូនដងឲ្យខ្ទៀត20ធ្លីខ្លាយវានោះខ្ទៀតពេញផ្លូវអូវាហើយអូយកុំកុំកុំពស់ខ្លាំងពេកដល់ថ្នាក់ដើមដងដួលសិតតែអត់អីពូអត់ដៃខ្ញុំបន្តិចចាអេអាមួយដងអាមួយដៃអាយ៉ាខ្ញុំនឹងទៅទៅដេដាច់ខាត់ទៅដេហើយដេអីដេមិននិយាយថ្លៃគេសិនពូគេមិនដេអ្នកណាគេមកពេទ្យគេនិយាយថ្លៃមុននេះពូមកដល់ពេទ្យព្យាបាលហើយមិនគេគិតរឿងលុយគេនឹងកាក់គេគិតរឿងកន្លែងម៉ាច់ម៉ាច់គេអត់ដៃតថ្លៃពូព្រឹងពេទ្យអីអត់តថ្លៃវាយបើពេទ្យម្ដងហើយតើវាយមិនដេឲ្យគិតលុយច្រើនអអត់ច្រើនពូធម្មតាទូទៅមួយថ្នេ5000 5000ពូអាអូយហើយភ្ញាក់ភ្ញាក់ហើយអីមួយថ្នេ5000បាទទូទៅតើពូអូយព្រះអើយនេះស្រុកខ្ញុំមក3ថ្នេ1000អើវាមិនដែរទេពូមិនដែរមកគេដេមួយថ្នេ5000ទូទៅពូគប់មណ្ឌលគ្រប់កន្លែងទាំងអស់កន្លែងណាក៏ដោយតំបន់ណាក៏ដោយ3ថ្នេ1000មកដែរពូពួកអត់ដេវានៅលហែកចំហនឹងអត់ជាទេអាចនឹងខ្លាយមេរោគចូលទៀតឈឺកាន់ធ្ងន់ហុយលហែកហើយក្បាលហើយយល់ព្រះឯងនិយាយចឹងពេតតែនិយាយចឹងនិយាយថ្លៃនេះឥឡូវលឺលុបលេសពេតឯងស្រីសម្ដីផ្អែមលងលងគាត់តិចទៅគាត់ដេចាក់អត់ជានេះឥឡូវចេះតែណាអ៊ំអ៊ំត្រូវតែដេអូយបាច់តែអាសម្ដីផ្អែមនឹងកុំកុំមកប្រអាភាពផ្អែមហ្នឹងខ្ញុំមកអស់ស្រែអស់ភ្លឺគងពេលសាររឿងផ្អែមហ្នឹងវាអត់ពាក់ព័ន្ធនឹងរឿងស្រែដីធ្លីអ៊ំហ្នឹងទេតែចង់និយាយថាតើកាលណាទុកចឹងមេរោគចូលអូបាទជួយជួយកុំយាយអញទុំបានលោកផ្ទះមកទៀតឥឡូវមួយថ្នេ5000ពូ3ថ្នេ1000អត់តែពូអត់តែវាទូទៅឥឡូវចេះតោះដោយសារអាណិតពូដេយកអាថ្លៃឆ្នាំពេទ្យថ្លៃចេះថាអីទេអាកម្លាំងពលកម្មអត់យកទេថ្នេ3000មួយជុលមួយថ្នេ3000ជុលបបោណាស្រុកអញ3ថ្នេ1000មួយជុលបណ្ដងចប់ហ៎ហើយនិយាយយកអត់ឈ្នះហ្នឹងពូឈ្នះមិនជុលមុខយកខ្ញុំធ្វើការខ្ញុំស៊ីប្រាក់ខែខ្ញុំអត់ខ្វល់ដល់ថ្លៃម៉ាន់ថ្លៃម៉ាន់ទេអត់មានលុយបាត់មកខ្ញុំទេពូបើសំខាន់ទូទៅមួយថ្នេ5000ឥឡូវអូខេពួកឯងចាស់ណាស់ពួកឯងតោះខ្លះចាស់មួយថ្នេ3000ទេអញមិនដេកុំបោអញអត់សោះទៅអង1 2គិតឲ្យច្បាស់អញអ្នកជំងឺអញចាស់លុយហ៎បងនិយាយចឹងបងមកជាពូឈឺមករកពេទ្យពេទ្យព្យាបាលហើយនៅតថ្លៃគេទៀតអីជាជារឿងមកអង្ការឈឺមែន3000ហ្នឹងសំរុំហើយអត់មានទឹក1000 3ថ្នៃអត់មានទេពូមកអុយមកក្បាល8ថ្នៃអា8ថ្នៃ1000ឯងយកឲ្យទៀតអញព្រីឲ្យមួយថ្នៃវាត្រូវ9ថ្នៃអត់មានទេគេថែមឲ្យមួយថ្នៃនេះតែមកមកឡើយអត់ទេពូកុំតាមរង់3ថ្នៃ1000ពូអូ3ថ្នៃ1000ឯងទេអូទៅទៀតអញអត់ដែរមកកើតពូជុំអាខានអុយឯងកើតអីដួលម៉ូតូចាក់ជីម៉ូតូឲ្យបានដួលណាខ្ញុំអត់យល់ដែរឲ្យឯងមើលជីធម្មតាដូចគេដែរឯងផ្លូវតែត្រង់ព្រិញហ៊ានតែមិនដឹងម៉េចដូចធ្ញាក់ទៀនចកោទៅបុកដំដួលកាន់កាន់ដូចត្រូវប្រាសាអាងប់ណាចឹងជុំអាងប់ណាដាក់ប្រាសាកូនណាញ៉ាហើយតាញ់ដឹងឯងងប់ឯងអូឯងដេឲ្យទៅដេឲ្យ30ថ្នេជាងមួយថ្នេ5000ហុយ
hãy chạy bao phê đây tôi tới cái đây chẳng phút mà thay phạm phôn cái này phía anh nha, ta mà thay bây phôn vô anh thằng phía anh, phía anh mà ngay anh đây phong ôi ơi, bao phê tôi chưa nói ôi, mình, dưới cái tay, cắt chê chênh ông đây anh hát đây, hãy cắt chê mấy phút ừ ơi, đây chưa nói hay tùm rôm rút chê chênh, bật cách bật cánh ngôi anh, chư anh lùi, lùi anh cái lùi anh ấy phụ anh mà sẽ đại vật côn kia ấy, con mà thay phạm phôn sao ọt miên, mày phạm phôn dây bây phôn mua anh mà ngay bây phôn, bây phôn đó, bây phôn à bây phôn bây này mà bây này mà phôn ôi hãy cắt chê nhà cắt được cắt chê ôi ơi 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 ba đi à đi tờ đẹp lần đây tầm thâu quá nha lần đây thiệt à tờ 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 à khai này tôi sạc đây luôn tờ tờ ông mà mà bố mở đây đây ở đây đấy mở cực đoàn thiệt mà bông nhưng mà càng nghe đâu cho mà chết lên một lõm này thế tôi là chết đây như bố nhầm pri pri pram pram này pram pon này pram pon ba hai tập này mà phải pram hơn ba chết đây chôm chôm mấy vậy cái này mình giao lưới à mình giao lưới anh giao thằng mót ở đây giờ giờ cái bắt của anh ông ấy thì nghe anh mệt anh vẫn đang thấy mình tôi score mày chết anh mệt anh vậy cái anh giao lưới à lâu anh giao lưới mày vậy sao anh pin là cố này sao kiếm cố vậy có mò chăn chết bé đó tại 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 là của anh ra cho anh giao lưới ra cãi thế còn đây đừng quật nữa miền bông miền ấy nóc dùng thôi anh xa xa lử à ớt đang ớt mà ớt giao hết bé đó ớt giao hết tao tao học cún nó bé ờ ý ờ cún mấy vậy ờ cún mấy đây anh chưa dám ngóm đâu